ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមយូធូបជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាសុកសុកនីឡាដាក់សារមួយឃ្លានេះចាក់ដោតខ្លាំងធ្វើឲ្យមហាជនចាប់អារម្មណ៍មិនធម្មតា ជាថាប្រិយមិត្តពុកម៉ែបងប្អូនជាច្រើនពិតជាស្គាល់ច្បាស់ជាមិនខានតារាកំប្លែងស្រីវ័យក្មេងគឺកញ្ញាវ៉ានីឡានោះហើយក៏ជាកូនស្រីបង្កើតរបស់សុវណ្ណរិទ្ធីហៅលោកតាវិចិត្រផងដែរក្នុងនោះកាលពីថ្ងៃទី 10 ខែធ្នូឆ្នាំ2021គេឃើញគូដណ្ដឹងរបស់នីឡាក៏បានបង្ហោះវីដេអូមួយក្នុងឈុតសម្លៀកបំពាក់ប្រពៃណីខ្មែរហើយបញ្ជាក់ខ្លីៗឲ្យព្រេនៗដឹងថា គេចាប់អោយកាតែជួបគ្នាខែ3ណានៅទីបំផុតកាលពីថ្ងៃទី 13 ខែកុម្ភៈឆ្នាំ 2022 នេះនីឡាបានប្រកាសថ្ងៃចូលរួមមង្គលការជាមួយនឹងគូដណ្ដឹងហើយគឺនៅថ្ងៃទី 19 ខែមីនាឆ្នាំ 2022 នេះហើយដោយបានភ្ជាប់នឹងសារមួយឃ្លាថាអ្នកណាជំពាក់ចំណងដៃនីឡាខ្លះចេញមុខមកលើក 3 ឆ្នាំហើយ សូមប្រកាសខែក្រោយនេះហើយដោយឡែកជាតិសោតក្រោយបញ្ជាក់ពីថ្ងៃរៀបការច្បាស់លាស់នីឡានិងគូដណ្ដឹងបង្ហាញរូបភាព free wedding ជាមួយគ្នាប៉ុន្មានស្លឹកនេះពិតជាស្រស់ស្អាតខ្លាំងណាស់ស័ក្តិសមគ្នាតែម្ដងដោយឡែកជាតិសោតបើងាកមកមើលការពីពេលថ្មីៗនេះខណៈដែលកំពុងតែគៀកថ្ងៃរៀបការ ស្រាប់តែនីឡានិយាយពាក្យប៉ុន្មានម៉ាត់នេះយ៉ាងចាក់ដោតថាពិភពលោកនេះចម្លែកណាស់តែងតែផ្ដល់អ្វីដែលយើងចង់បាននៅពេលដែលយើងលែងមានឱកាសអាចទទួលបានតែងតែសរសើរពេលយើងស្ដាប់មិនអាចនឹងស្ដាប់និយាយថាស្រឡាញ់យើងពេលដែលយើងលែងដឹងពីការស្រឡាញ់ សោកស្ដាយយើងពេលដែលយើងបានចាកចេញទៅមិនក៏មិនធ្វើគ្រប់យ៉ាងពេលដែលយើងនៅពេលដែលយើងចង់បានវាបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា